រុស្ស៊ីកែប្រែច្បាប់ប្រើប្រាស់អាវុធនុយក្លេអ៊ែរដើម្បីអាចកំណត់គោលដៅទាំង NATO និងអ៊ុយក្រែនប្រធានាធិបតីវ្លាឌីមៀពូទីនបានប្រកាសកាលពីថ្ងៃពុធទី25ខែកញ្ញានេះថារុស្ស៊ីគ្រោងនឹងកាត់បន្ថយការរឹតបន្តឹងនៃការប្រើប្រាស់អាវុធនុយក្លេអ៊ែរដែលជាសញ្ញានៃការកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងយុទ្ធសាស្ត្ររបស់វិមានក្រំឡាំងដើម្បីរារាំងសហរដ្ឋអាមេរិកពីការបង្កើនការគ្រប់គ្រងផ្នែកយោធាសម្រាប់អ៊ុយក្រែនការកែសម្រួលនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងដើម្បីកំណត់ឡើងវិញនូវគោលលទ្ធិនុយក្លេអ៊ែររបស់រុស្ស៊ីដែលជាក្របខ័ណ្ឌណែនាំដែលកំណត់ថាប្រទេសនេះអាចប្រើប្រាស់អាវុធនុយក្លេអ៊ែរបាននៅពេលណានៅក្នុងអំឡុងពេលកិច្ចប្រជុំតាមទូរទស្សន៍ជាមួយនឹងមន្ត្រីកម្ពុជាលោកពូទីនបានបញ្ជាក់ថារុស្ស៊ីនឹងពិនិត្យឡើងវិញនូវគោលលទ្ធិរបស់ខ្លួនដើម្បីដោះស្រាយប្រភពថ្មីនៃការគំរាមកំហែងនិងហានិភ័យផ្នែកយោធាជាពិសេសលោកបានបញ្ជាក់ថារុស្ស៊ីឡើយនេះនឹងចាត់ទុកការឈានពានប្រឆាំងទៅនឹងរុស្ស៊ីដោយរដ្ឋណាមួយទោះបីមិនមែនជារដ្ឋនុយក្លេអ៊ែរក៏ដោយប៉ុន្តែដោយមានការចូលរួមនឹងការគ្រប់គ្រងពីរដ្ឋនុយក្លេអ៊ែរទាំងនេះនេះគឺស្មើទៅនឹងការវិប្រហាររួមគ្នាមកលើសហព័ន្ធរុស្ស៊ីតែនេះគឺជាការបញ្ជាក់យ៉ាងច្បាស់ចំពោះអ៊ុយក្រែនដែលខ្វះសមត្ថភាពនុយក្លេអ៊ែរប៉ុន្តែទទួលបានការគ្រប់គ្រងយ៉ាងទូលំទូលាយពីសមាជិកអង្គការ NATO រួមទាំងសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសផងដែរបន្ថែមលើនេះលោកពូទីនបានមានប្រសាសន៍ថារុស្ស៊ីនឹងមានឆន្ទៈក្នុងការឆ្លើយតបជាមួយនឹងអាវុធនុយក្លេអ៊ែរសូម្បីតែការវិប្រហារបែបសាមញ្ញក៏ដោយប្រសិនបើវាបង្កជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់អធិបតេយ្យភាពរបស់យើងនេះកើតឡើងចំពេលដែលអ៊ុយក្រែនកំពុងតែដាក់សម្ពាធទៅលើការវាយលុកឆ្លងព្រំដែនរបស់ខ្លួនដោយដណ្ដើមយកទឹកដីរបស់រុស្ស៊ីជាលើកដំបូងចាប់តាំងពីសង្គ្រាមបានចាប់ផ្ដើមអ៊ុយក្រែនក៏បាននឹងកំពុងបញ្ចុះបញ្ចូលសហរដ្ឋអាមេរិកឲ្យមានការអនុញ្ញាតឲ្យប្រើប្រាស់កាំជ្រួចរយៈចម្ងាយឆ្ងាយរបស់លោកខាងលិចដើម្បីកំណត់គោលដៅតំបន់ជ្រៅជ្រៅនៅក្នុងប្រទេសរុស្ស៊ីការជជែកវែកញែកអំពីលទ្ធភាពនៃការប្រើប្រាស់អាវុធនុយក្លេអ៊ែររបស់រុស្ស៊ីបានឡើងកម្ដៅកាន់តែខ្លាំងឡើងជាពិសេសនៅពេលដែលប្រធានាធិបតីអ៊ុយក្រែនលោកវ្លោឌីមៀស៊ែលេនស្គីបានទៅធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិកនៅក្នុងសប្តាហ៍នេះលោកស្លេនស្គីបានបន្តជំរុញឲ្យមានការអនុញ្ញាតឲ្យវាប្រហារគោលដៅជ្រៅនៅក្នុងទឹកដីរុស្ស៊ីដោយប្រើប្រាស់មីស៊ីលដែលផ្គត់ផ្គង់ដោយប្រទេសលោកខាងលិចលោកពូទីនបានព្រមានថាសកម្មភាពបែបនេះនឹងធ្វើឲ្យប្រទេស NATO រួមទាំងសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនិងអឺរ៉ុបមានចំនួនដោយផ្ទាល់ជាមួយនឹងរុស្ស៊ីកាលពីថ្ងៃទី25ខែកញ្ញាលោកពូទីនបានបញ្ជាក់បន្ថែមថាទីក្រុងមូស្គូនឹងពិចារណាប្រើប្រាស់អាវុធនុយក្លេអ៊ែរប្រសិនបើខ្លួនរកឃើញការចាប់ផ្ដើមនៃការវាយប្រហារដោយមីស៊ីលយន្តហោះឬយន្តហោះគ្មានលំបាកមកលើប្រទេសរុស្ស៊ីទាំងនេះគឺជាការផ្លាស់ប្តូរគោលលទ្ធិនុយក្លេអ៊ែរបច្ចុប្បន្នរបស់រុស្ស៊ីដែលផ្ដោតជាចម្បងទៅលើការរារាំងការគំរាមកំហែងពីប្រទេសឬសម្ព័ន្ធមិត្តដែលមានសមត្ថភាពនុយក្លេអ៊ែរប៉ុណ្ណោះគណៈដែលលោកពូទីនបានសម្ដៅទៅលើការផ្លាស់ប្តូរគោលនយោបាយថាជាសេចក្តីព្រាងសន្តរៈថាតាមទូរទស្សន៍របស់គាត់បានបង្ហាញយ៉ាងមុតមាំថាយុទ្ធសាស្ត្រថ្មីនេះទំនងជានឹងត្រូវបានដាក់ឲ្យដំណើរការចាប់តាំងពីការឈានពានបានចាប់ផ្ដើមនៅក្នុងខែកុម្ភៈឆ្នាំ2022លោកពូទីនបានព្យាយាមម្ដងហើយម្ដងទៀតក្នុងការប្រើប្រាស់ឃ្លាំងអាវុធនុយក្លេអ៊ែរដ៏ធំរបស់ខ្លួនដើម្បីបំផិតបំភ័យក្រុមប្រទេសលោកខាងលិចដោយសង្ឃឹមថានឹងអាចកាត់បន្ថយការគ្រប់គ្រងរបស់ពួកគេចំពោះអ៊ុយក្រែនយ៉ាងណាមិញទោះបីជាមានកិច្ចខិតខំប្រឹងប្រែងទីនេះក៏ដោយក៏ប្រទេសលោកខាងលិចដែលដឹកនាំដោយសហរដ្ឋអាមេរិកបានបន្តផ្ដល់នូវអាវុធការស៊ើបការណ៍សម្ងាត់និងជំនួយហិរញ្ញវត្ថុដល់អ៊ុយក្រែនដោយធ្វើឲ្យមានផលប៉ះពាល់ដល់ការពន្ពងរបស់លោកពូទីនដើម្បីទទួលបានការគ្រប់គ្រងសង្គ្រាមតាមរយៈការគំរាមកំហែងនុយក្លេអ៊ែរអស់ជាច្រើនខែមកនេះអ្នកវិភាគរុស្ស៊ីបានប្រមាណថាលោកខាងលិចមិនទាន់យល់ច្បាស់ពីសាររបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីននៅឡើយហើយការកើនឡើងនៃការគ្រប់គ្រងយោធារបស់លោកខាងលិចសម្រាប់អ៊ុយក្រែនអាចនឹងជំរុញឲ្យរុស្ស៊ីប្រើប្រាស់នូវអាវុធនុយក្លេអ៊ែរទោះបីជាបែបនេះក៏ដោយប្រធានាធិបតីអ៊ុយក្រែនលោកវ្លោឌីមៀស៊ែលេនស្គីនិងអ្នកគ្រប់គ្រងរបស់គាត់បានប្រកាសថាការគម្រាមកំហែងនៃការប្រើប្រាស់អាវុធនុយក្លេអ៊ែររបស់រុស្ស៊ីគឺគ្រាន់តែជាការបន្លាចប៉ុណ្ណោះដោយថាប្រទេសរុស្ស៊ីមិនទាន់ងាកទៅរកវិធានការខ្លាំងក្លាបែបនេះនោះទេបើទោះបីជាលោកខាងលិចនៅតែបន្តបង្កើនជំនួយយោធាដល់អ៊ុយក្រែនក៏ដោយលោក Pavel Podvit អ្នកជំនាញខាងកងកម្លាំងនុយក្លេអ៊ែររុស្ស៊ីដែលមានមូលដ្ឋាននៅក្នុងទីក្រុង Geneva បានបញ្ជាក់ថាការកែប្រែរបស់រុស្ស៊ីចំពោះគោលលទ្ធិនុយក្លេអ៊ែររបស់ខ្លួនហាក់ដូចជាមានបំណងបំបាក់ទឹកចិត្តដល់សម្ព័ន្ធមិត្តលោកខាងលិចរបស់អ៊ុយក្រែនពីការជាប់ពាក់ព័ន្ធបន្ថែមទៀតលោកបានកត់សម្គាល់ថាគំនិតនៃការឈ្លានពានដែលបានចាត់ទុកដោយលោកពូទីនវាពិបាកក្នុងការកំណត់ថាតើពេលណាដែលអាវុធនុយក្លេអ៊ែរត្រូវបានគេរាប់ថាជារឿងស្របច្បាប់លោកពូទីនបានផ្ដល់នូវសញ្ញាម្ដងហើយម្ដងទៀតថារុស្ស៊ីត្រៀមខ្លួនប្រើប្រាស់នូវអាវុធនុយក្លេអ៊ែរប្រសិនបើចំនួនកាន់តែមានការតានតឹងឡើងបើទោះបីជាមិនទាន់មានសញ្ញាណាមួយក៏ដោយកាលពីខែឧសភារុស្ស៊ីបានបញ្ចេញវីដេអូដែលបង្ហាញឲ្យឃើញពីកងទ័ពធ្វើសមយុទ្ធសម្រាប់ការប្រើប្រាស់អាវុធនុយក្លេអ៊ែរយុទ្ធសាស្ត្រដែលមានគ្រាប់បែកធន់តូចដែលមានបំណងសម្រាប់ការប្រើប្រាស់ទៅក្នុងសមរភូមិអ៊ុយក្រែនបន្ថែមពីលើសមរភូមិទីនេះលោកពូទីននិងមន្ត្រីកម្ពុជារបស់រុស្ស៊ីផ្សេងទៀតបានធ្វើការគម្រាមកំហែងយ៉ាងម៉ឺងម៉ាត់ប្រឆាំងទៅនឹងអង្គការ NATO
កាលពីសប្តាហ៍មុនលោក Vyacheslav Volodin ប្រធានសភាជាន់ទាបរបស់រុស្ស៊ីបានគូបញ្ជាក់អំពីមីស៊ីផ្លោងអន្តរទ្វីបសាមាថ្មីរបស់ប្រទេសនេះដើម្បីឆ្លើយតបទៅនឹងសេចក្តីព្រៀងសម្រេចរបស់អឺរ៉ុបក្នុងការអំពាវនាវអ៊ុយក្រែនគួរតែត្រូវបានអនុញ្ញាតឲ្យវាយប្រហារជ្រៅទៅក្នុងប្រទេសរុស្ស៊ីដោយប្រើប្រាស់នូវអាវុធរបស់លោកខាងលិចលោក Volodin បានអួតអាងថាកម្ពុជាសាមាថអាចទៅដល់ទីក្រុង Strasbourg របស់ប្រទេសបារាំងដែលសភាអឺរ៉ុបកំពុងតែកោះប្រជុំនេះនៅក្នុងរយៈពេលត្រឹមតែ3នាទីនិង20វិនាទីប៉ុណ្ណោះយុទ្ធសាស្ត្រនុយក្លេអ៊ែររបស់រុស្ស៊ីជារឿយៗគឺពាក់ព័ន្ធនឹងការគម្រាមនៃការឈ្លានពានប៉ុន្តែការអនុវត្តជាស្ដែងរបស់ខ្លួនគឺមិនតែងតែស្របទៅនឹងការគម្រាមកំហែងទីនេះនោះទេជាឧទាហរណ៍រូបភាពពីផ្កាយរណបកាលពីថ្ងៃសៅរ៍មុនបានបង្ហាញពីការបរាជ័យក្នុងការសាកល្បងកម្មជ្រួចសមាធិថ្មីនេះដែលបានផ្ទុះនៅក្នុងស៊ីឡូរបស់វាដោយបានបន្សល់នៅរដូវដ៏ធំដែលមានទទឹង60ម៉ែត្រនៅនឹងកន្លែងបាញ់បង្ហោះលោកពូទីនបានអំពាវនាវជាលើកដំបូងតាក់ទងទៅនឹងការប្រើប្រាស់អាវុធនុយក្លេអ៊ែររបស់រុស្ស៊ីនៅពេលដែលលោកចាប់ផ្ដើមការលុកលុយទៅក្នុងប្រទេសអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022ដោយបានព្រមានថាប្រទេសណាមួយដែលប៉ុនប៉ងជាជ្រេកនិងប្រឈមមុខទៅនឹងផលវិបាកដែលមិនធ្លាប់មានពីមុនមកចាប់តាំងពីពេលនោះមកលោកពូទីននិងមន្ត្រីរបស់គាត់បានលើកឡើងជាញឹកញាប់អំពីអាវុធនុយក្លេអ៊ែរទោះបីជាយ៉ាងណាក៏ដោយពាក្យដដែលៗជាបន្តបន្ទាប់បានកាត់បន្ថយឥទ្ធិពលនៃការគំរាមកំហែងទាំងនេះបន្តិចម្ដងក្រុមមន្ត្រីនិងអ្នកវិភាគអ៊ុយក្រែនជឿថាគណៈពេលដែលការព្រមាននុយក្លេអ៊ែរទាំងនេះមិនត្រូវបានរារាំងសម្ព័ន្ធមិត្តរបស់អ៊ុយក្រែនពីការផ្គត់ផ្គង់នូវអាវុធទំនើបជាងនេះវាក៏អាចបណ្ដាលឲ្យមានការពន្យាពេលក្នុងការផ្ដល់ជំនួយខ្លះផងដែរលោកបានបំភ្លឺថាក្រុមលទ្ធិថ្មីរបស់រុស្ស៊ីការវាយប្រហារណាមួយទៅលើប្រទេសរុស្ស៊ីដោយរដ្ឋមិនមែននុយក្លេអ៊ែរប៉ុន្តែត្រូវបានគ្រប់គ្រងដោយមហាអំណាចនុយក្លេអ៊ែរនោះនឹងត្រូវចាត់ទុកថាជាការវាយប្រហាររួមគ្នាមកលើប្រទេសរុស្ស៊ីគោលនយោបាយនេះហាក់ដូចជាផ្ដោតដោយផ្ទាល់ទៅលើប្រទេសអ៊ុយក្រែននិងសម្ព័ន្ធមិត្តលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសដែលជាសញ្ញាបង្ហាញពីការប៉ុនប៉ងរបស់រុស្ស៊ីក្នុងការរារាំងការគ្រប់គ្រងផ្នែកយោធាបន្ថែមទៀតសម្រាប់អ៊ុយក្រែនពីបណ្ដាប្រទេសប្រដាប់អាវុធនុយក្លេអ៊ែរទាំងនេះលោកពូទីនក៏បានពង្រីកនៅវិសាលភាពនៃគោលលទ្ធិនុយក្លេអ៊ែររបស់រុស្ស៊ីបន្ថែមទៀតដើម្បីបញ្ចូលប្រទេសបេឡារុសដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធបំផុតរបស់រុស្ស៊ីលោកបានព្រមានថាការវាយប្រហារណាមួយទៅលើប្រទេសបេឡារុសនឹងត្រូវបានចាត់ទុកថាជាការវាយប្រហារដោយផ្ទាល់ទៅលើប្រទេសរុស្ស៊ីផងដែរជានេះទៅទៀតលោកពូទីនក៏បានរំលឹកឡើងវិញថារុស្ស៊ីនឹងរក្សាសិទ្ធិក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរប្រសិនបើការឈ្លានពានធម្មតាបង្កឲ្យមានការគំរាមកំហែងធ្ងន់ធ្ងរដល់អធិបតេយ្យភាពរបស់រុស្ស៊ីឬប្រទេសបេឡារុសស្របពេលជាមួយគ្នានេះមន្ត្រីរុស្ស៊ីម្នាក់បានផ្ញើសារទៅកាន់សហរដ្ឋអាមេរិកដោយជាថាទីក្រុងមូស្គូនឹងមិនធ្វើតេស្តអាវុធនុយក្លេអ៊ែរណាមួយនៅឡើយប្រសិនបើសហរដ្ឋអាមេរិកបដិសេធមិនធ្វើសកម្មភាពស្រដៀងគ្នានេះនេះដោយតំណាងរដ្ឋាភិបាលដោយទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីការប្រុងប្រយ័ត្ននេះតាក់ទងទៅនឹងសកម្មភាពនុយក្លេអ៊ែររបស់រុស្ស៊ីដែលកំពុងកើនឡើងចំពេលមានរបាយការណ៍ដែលថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននឹងកំពុងសាកល្បងអាវុធនុយក្លេអ៊ែរសាតាំងធូររបស់គាត់អនុរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីរីយ៉ាប់កូវបានថ្លែងទៅកាន់សារព័ត៌មានថារបស់រុស្ស៊ីថាគ្មានអ្វីផ្លាស់ប្ដូរនោះទេដោយតែបានគូបញ្ជាក់ដោយប្រធានាធិបតីរុស្ស៊ីពីមុនថាយើងអាចធ្វើការសាកល្បងបែបនេះបានប៉ុន្តែយើងនឹងមិនមានវិធានការណាមួយឡើយដោយសារតែសហរដ្ឋអាមេរិកបានបដិសេធនូវសកម្មភាពបែបនេះទាក់ទងទៅនឹងការសាកល្បងនូវអាវុធនុយក្លេអ៊ែរសេចក្តីថ្លែងការណ៍នេះកើតឡើងចំពេលដែលមានការរំពឹងទុកកាន់តែខ្លាំងឡើងថារុស្ស៊ីនឹងបន្តការសាកល្បងអាវុធនុយក្លេអ៊ែរឡើងវិញនៅ Novaya Zemlya ដែលជាប្រជុំកោះដាច់ស្រយាលនៅភាគខាងជើងនៃប្រទេសរុស្ស៊ីប្រសិនបើវាត្រូវបានបញ្ជាក់នេះនឹងកំណត់ថាជាការសាកល្បងនុយក្លេអ៊ែរជាលើកដំបូងដែលធ្វើឡើងដោយប្រទេសរុស្ស៊ីនៅក្នុងរយៈពេលជិត30ឆ្នាំមកនេះលោករីយ៉ាប់កូវបានគូបញ្ជាក់ថាហេដ្ឋារចនាសម្ព័ន្ធនៅលើប្រជុំកោះនេះត្រូវបានរាយការណ៍ថាបានរៀបចំយ៉ាងពេញលេញសម្រាប់ការសាកល្បងនូវអាវុធនុយក្លេអ៊ែរការត្រៀមខ្លួននេះគឺជាការឆ្លើយតបដោយផ្ទាល់ចំពោះសកម្មភាពនាពេលថ្មីៗនេះរបស់ទីក្រុងវ៉ាស៊ីនតោនដែលបាននឹងកំពុងធ្វើការដើម្បីបង្កើនសមត្ថភាពសាកល្បងអាវុធនុយក្លេអ៊ែររបស់ខ្លួននៅក្នុងប៉ុន្មានឆ្នាំថ្មីៗនេះគូកត់សម្គាល់ថាការសាកល្បងនុយក្លេអ៊ែរចុងក្រោយដែលធ្វើឡើងដោយសហរដ្ឋអាមេរិកតាមសេចក្តីរាយការណ៍បានធ្វើឡើងនៅក្នុងឆ្នាំ1992ឧត្តមនាវីឯកអែនត្រីស៊ីនីស៊ីនប្រធានទីលានសាកល្បងរបស់រុស្ស៊ីដែលមានទីតាំងនៅប្រជុំកោះនេះបានបង្ហាញថាការសាកល្បងអាវុធនុយក្លេអ៊ែរគឺនឹងអាចកើតឡើងនៅពេលណាមួយដោយជៀសមិនរួចនៅឡើយទោះបីជាយ៉ាងណាក៏ដោយរបាយការណ៍បានបង្ហាញថាការសាកល្បងថ្មីៗនៃអាវុធនុយក្លេអ៊ែរសាតាំងធូបានប្រឈមមុខទៅនឹងបញ្ហាជាច្រើនដោយការធ្វើតេស្តមីស៊ីលចំនួន4លើកនៅក្នុងចំណោម5លើកគឺត្រូវបានបញ្ចប់ដោយបរាជ័យហើយការសាកល្បងដែលជោគជ័យតែមួយគត់នៃអាវុធពិសេសនេះគឺត្រូវបានធ្វើឡើងនៅក្នុងឆ្នាំ2022កម្ពុជាសាតាំងធូដែលត្រូវបានគេស្គាល់ជាផ្លូវការថា OS-28 សាមាតគឺជាមីស៊ីផ្លោងអន្តរទ្វីបរបស់រុស្ស៊ីដែលត្រូវបានរចនាឡើងជំនួសឲ្យ O-36M ដែលមានរយៈចម្ងាយឆ្ងាយ
ទោះបីជាបែបនេះក្តីការសាកល្បងនេះពេលថ្មីៗនេះនៅឯ Placid Cosmodrome ភាគខាងជើងនៃប្រទេសរុស្ស៊ីបានបង្កឲ្យមានការផ្ទុះដុំមហន្តរាយដែលបានបង្កើតជារណ្ដៅដែលមានទទឹងប្រហែលជា60ម៉ែត្រនិងបានបំផ្លាញនៅទីតាំងបាញ់បង្ហោះដោយប្រសិទ្ធភាពដែលនាំឲ្យមានការផ្អាកធ្វើតេស្តបន្ថែមទៀតនាពេលអនាគតដ៏ខ្លីខាងមុខនេះរូបភាពពីផ្កាយរណបពីឆ្នាំ2023បានបង្ហាញពីការកើនឡើងនៃសកលភាពនុយក្លេអ៊ែរនៅក្នុងចំណោមសហរដ្ឋអាមេរិករុស្ស៊ីនិងចិនដោយប្រទេសទាំងបីនេះបានសាងសង់កន្លែងនុយក្លេអ៊ែរថ្មីនិងជីករួមក្រោមដីថ្មីនៅកន្លែងនុយក្លេអ៊ែររបស់ពួកគេនេះបើយោងតាម CNN នៅខែតុលាឆ្នាំ2023សហរដ្ឋអាមេរិកបានធ្វើការបំពុះសារធាតុគីមីដែលមានសារធាតុផ្ទុះខ្ពស់នៅក្នុងក្រោមដីនៅឯកន្លែងសាកល្បងនុយក្លេអ៊ែររបស់ខ្លួននៅក្នុងរដ្ឋនេវ៉ាដាដើម្បីបង្កើនសមត្ថភាពរបស់ខ្លួនក្នុងការរកឃើញការបំពុះនុយក្លេអ៊ែរនៅក្នុងប្រទេសបន្ទាប់ពីការវិវត្តទាំងនេះនៅក្នុងខែសីហាឆ្នាំ2023លោកពូទីនបានប្រកាសពីការដកសច្ចាប័នរបស់រុស្ស៊ីនៃសន្ធិសញ្ញានៃការហាមប្រាមការសាកល្បងអាវុធនុយក្លេអ៊ែរគ្រប់ជ្រុងជ្រោយ CTBT ដោយបានរាយការណ៍ដោយសារព័ត៌មាន Reuters